នាវេលាម៉ោង8ព្រឹកថ្ងៃប្រហ័ស7រោចខែស្រាប់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី7ខែកញ្ញាឆ្នាំ2023នៅរដ្ឋធានីសាការតានៃសាធារណរដ្ឋឥណ្ឌូនេស៊ីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួបសម្ដែងការគួសមជាមួយឯកឧត្តម Ferdinand Marcos ប្រធានាធិបតីនៃសាធារណរដ្ឋហ្វីលីពីនជាកិច្ចចាប់ផ្ដើមសម្ដេចធិបតីបានសម្ដែងនូវការស្វាគមន៍ដ៏កក់ក្ដៅចំពោះឯកឧត្តម Ferdinand Marcos និងបានថ្លែងអំណរគុណជូនចំពោះប្រជាជននិងប្រទេសហ្វីលីពីនដែលបានគាំទ្រកម្ពុជាក្នុងការបំពេញកាតព្វកិច្ចជាប្រធានអាស៊ាននៅឆ្នាំ2022និងចំពោះការចូលរួមរបស់កីឡាករហ្វីលីពីននៅក្នុងការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12កន្លងមកឯកឧត្តមប្រធានាធិបតីបានឆ្លើយតបចំពោះការស្វាគមន៍នេះនិងបានសម្ដែងនូវការអបអរសាទរចំពោះសម្ដេចធិបតីដែលត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជានាទីកាលទី7នៃរដ្ឋសភាឯកឧត្តមប្រធានាធិបតីក៏បានផ្ដាំផ្ញើនូវការអរគុណផងដែរជូនចំពោះសម្ដេចតេជោប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រដែលកន្លងមកតែងនាំមកនូវគំនិតប្រៀបផ្ដាំទិសដៅនយោបាយនិងគោលនយោបាយសម្រាប់អនុវត្តនៅក្នុងក្របខ័ណ្ឌអាស៊ាននេះពេលដែលសម្ដេចតេជោនៅជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងជំនួបនេះថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាទៅលើវិស័យជាច្រើនដែលមានសក្តានុពលសម្រាប់ជាកម្មវត្ថុនៃការពង្រឹងនិងពង្រីកសហប្រតិបត្តិការបន្ថែមរវាងកម្ពុជានិងហ្វីលីពីននិងដើម្បីជាដំប្រយោជន៍នៃប្រជាជាតិទាំងពីរវិស័យដែលមានសក្តានុពលទាំងនោះរួមមានពាណិជ្ជកម្មការអភិវឌ្ឍវិស័យឯកជនទេសចរការអប់រំនិងបណ្ដុះបណ្ដាលសន្តិសុខការពារជាតិនិងការតភ្ជាប់លើគ្រប់រូបភាពរវាងប្រទេសទាំងពីរមុននឹងបញ្ចប់ថ្នាក់ដឹកនាំទាំងពីរបានបង្ហាញនូវទឹកចិត្តសមន័តចំពោះឱកាសផ្លាស់ប្តូរយោបល់ទៅវិញទៅមកក្នុងក្របខ័ណ្ឌទ្វេភាគីនេះដែលជាយន្តការនៃកិច្ចសហប្រតិបត្តិការបន្ថែមលើយន្តការពហុភាគីនៃក្របខ័ណ្ឌអាស៊ានជាកិច្ចបញ្ចប់ថ្នាក់ដឹកនាំទាំងពីរបានគោរពអញ្ជើញគ្នាទៅវិញទៅមកដើម្បីបំពេញទស្សនកិច្ចផ្លូវការក្នុងពេលសមស្របណាមួយនាពេលអនាគត